ป้ากรุบเยซูบ่าวๆสาสนาทั้งอ๋อខ្ញុំបាទពីគ្រូបង្រៀននៅវិទ្យាល័យសំដេចតេជោហ៊ុនសែនពេរៀងស្រុកពេរៀងខេត្តពេរៀងថ្ងៃនេះមានពំនាំនៅលំហាត់ថ្មីមួយតាក់ទងទៅនឹងខ្នោះដែលមេរៀនខ្នោះនេះជាមេរៀនមួយនៅក្នុងចម្ពោះនៃម៉ាស៊ីនងាយហើយមុននឹងធ្វើលំហាត់ គូតែងតែរំលឹកឧបមន្តឬក៏តំណាក់តំណងមួយចំនួនដើម្បីយើងមកអនុវត្តឲ្យត្រូវក្នុងលំហាត់កុំឲ្យមានការលំបាកហើយជំហានឬក៏របៀបមានច្រើនចំពោះការដោះស្រាយលំហាត់អញ្ចឹងថ្ងៃនេះគូលើកអំពីមេរៀនមួយគឺខ្នោះអញ្ចឹងយើងមុននឹងធ្វើលំហាត់នេះគូរំលឹកអំពីមេរៀនខ្នោះបន្តិចសិនតើមេរៀនខ្នោះហ្នឹង មានតំណាក់តំណងឬក៏រូបមន្តដូចម្លេចខ្លះឥឡូវយើងមកតាមដានទាំងអស់គ្នាជាទូទៅមេរៀនមួយមួយវាតែងតែមានវត្ថុបំណងក៏ដូចជាចំណុចពិសេសសម្រាប់យកមកឲ្យយើងចងចាំឬក៏យកមកងាយស្រួលក្នុងការកត់សម្គាល់ទៅធ្វើលំហាត់ផ្សេងៗត្រង់ថ្ងៃហ្នឹងឯងអញ្ចឹងថ្ងៃនេះ មេរៀនខ្នោះនេះលោកគ្រូលើកចំណុចសំខាន់ពីរដែលយើងតែងតែយើងមកប្រើប្រាស់នៅក្នុងលំហាត់គ្រូបានលម្អិតមេរៀនខ្នោះទេប៉ុន្តែលោកគ្រូគ្រាន់តែលើកសង្ខេបសង្ខេបដែលតាក់ទងទៅនឹងរូបមន្តក៏ដូចជាគោលការណ៍មួយចំនួនឲ្យយើងយកមកប្រើប្រាស់នៅក្នុងលំហាត់អញ្ចឹងចំណុចសំខាន់ទី1គឺគោលការណ៍រក្សាមួយម៉ោងខ្នោះគឺសិក្សាទៅលើផលរង្វិលអញ្ចឹងគឺគេឲ្យគោលការណ៍មួយគឺគោលការណ៍មួយម៉ោង ដែលគ្រូតែងតែរំលឹងអញ្ចឹងមិនសិនងាយមានគោលការណ៍ពីរមែនទេតែត្រូវសិក្សាទី1គោលការណ៍រក្សាកម្មន្តនិងគោលការណ៍រក្សាមុខម៉ងតែដល់ខ្នោះដល់ឡៃខ្នោះគឺសិក្សាទៅលើគោលការណ៍មុំម៉ងរក្សាមុំម៉ងអញ្ចឹងក្នុងគោលការណ៍រក្សាមុំម៉ងហ្នឹងគេថាខ្នោះហ្នឹងមានមុំម៉ងពីរគឺមុំម៉ងចលកនិងមុំម៉ងទប់ដែលគេឲ្យមុំម៉ងចលកស្មើនឹងមុំម៉ងទប់ឬក៏ FRDR ស្មើ FRDR ហេតុអីបានស្មើអញ្ចឹងដោយសារមុំម៉ងចលកស្មើកម្លាំងចលកគុណនឹងប្របែងដៃខ្នោះទប់ដៃខ្នោះចលកឯមុំម៉ងទប់ស្មើនឹងកម្លាំងទប់គុណនឹងប្របែងដៃខ្នោះទប់អញ្ចឹងបើ MR ស្មើ MR អញ្ចឹងផលគុណពីរហ្នឹងក៏ស្មើគ្នាដែរនេះគេឲ្យឈ្មោះថាគោលការណ៍រក្សាមុំម៉ងចំពោះខ្នោះណានឹងចំណុចទី2សំខាន់មួយទៀតគឺផលមេកានិកនៃខ្នោះ ចុងផលមេកានិកគឺជាផលធៀបរវាងកម្លាំងទប់នៅលើកម្លាំងចលកចំពោះម៉ាស៊ីនងាយទាំងអស់តែដែលឡៃខ្នោះយើងមានផលមេកានិកមួយទៀតគឺដៃចលកនៅលើដៃខ្នោះទប់នេះជាតំណាក់តំណងឬក៏ជាលក្ខណៈពិសេសពីរយ៉ាងដែលយើងអាចយកមកអនុវត្តក្នុងលំហាត់ខ្នោះបាទអញ្ចឹងយើងមើលលំហាត់នេះតើវាតាក់ទងនឹងចំណុចណាខ្លះដើម្បីយកមកអនុវត្តវាតា อ่านประเทศของอ้อគ្នាទៅដើម្បីធ្វើលំហាត់គ្រូដាក់បំរាប់កន្លែងនេះដើម្បីយើងអានហើយយើងស្រង់ទាំងអស់គ្នាណាតាខ្នោះមួយមានប្រវែង2ម៉ែត្របាញ់សរុបពី2ម៉ែត្រចុះលោកគ្រូរូបសំយោគមកវិញថានឹងចាត់ទុកថារូបនេះនេះជាចំណុចអូអូជាទូទៅយើងតាំងឲ្យគេ អរងវើឬចំណុចជំរឿមែនទេបាទកន្លែងនេះលោកគ្រូតាំងដោយអេអេអេហ្វអេស្មើនឹងប្រមាណ4000ក្រាមបាទ4000យូនីតនកន្លែងនេះលោកគ្រូតាំងដោយអេហ្វអេតាមរូបរបស់យើងអត់ស្គាល់ទេមែនទេបាទប៉ុន្តែគេថាប្រវែងខ្នោះនឹងពី ពីម៉ែអញ្ចឹងប្រវែងមានន័យថាយើងគិតពីចុងមកខាងមកចុងមកខាងអញ្ចឹងប្រវែងនេះវា2ម៉ែត្រ2ម៉ែត្រអញ្ចឹងអានេះម៉ែត្រអីចឹងហ៎5លេខគូអានេះរៀងគៀកម៉ែត្រតិចមែនណា0.5ម៉ែត្រនេះ0.5 0.5ហើយអីបាន0.5គូប្របែងទាំងអស់វា2ម៉ែត្រមែនទេ ចឹងបាទនេះមួយចុចប្រាំចឹងនៅសល់នេះគឺ0.5អញ្ចឹងយើងស្គាល់ហើយនេះអូជាតម្រើកម្លាំងនេះជាបន្ទុកកម្លាំងនេះជាកម្លាំងចល
บ่ตามประเภทได้ยังเบ้อตาวิจิขนออ้ายเกนอยังมันมี3แม่นเด้จังขนอนี้เอาชื่อว่าขนอตํระขนอบันทุกกันสําดาตํนบกันดาให้ได้บ้านยังท่าขนอตํนบกันดาผู้ตํนบกันดานี่บันทุกนี้สถิตในจลอกําลังจลกรนึงตมตํระบ่ายนั้นนะตาจังนี่บําราบ่ยังปานนั้นจังกอคือสู้เรกไอแกรณีกำลังจลจลกำลังจลโกตังได้ไอ้เก๋เอ๊ะจังดำใบแกรณีกำลังจลโกยังมือเดือรูปบ่ยังก็บริโกบำรับบ่ยังถ้าแกเอาไอ้คลาจังไงแกไอ้บุญตกแกไอ้บุญตกแกไอ้เตี้ยนปอบายปอบายไงเก๋ยังเกิดเมื่อปีF E มาโอชิดายขนอดพวกดายขนอดยังมันเกิดปีกำลังตืออาตมเรอจังไงจานี้กูตังได้เออวานไงจังไงตอนนั้นไงจังกำลังได้มือเทียดปีกำลังตืออานังตังได้ได้ได้ขนอดได้ไหมเนี่ยจานี้กูตังได้เดี๋ยววานไงบ่ายังเมื่อปีจมน้อยจับในกำลังเตอเอามันเชียร์แบบไหนได้ก็ด้วยช่องบ่ายังเทียบจมูกเอฟเอวีก็เชียร์ได้ขนาดระบบได้ระบบเอฟเอได้แต่เนี้ยช่องปีเอามากำลังก็เชียร์แบบไหนได้ขนาดนั้นเนี้ยช่องบ่ายังเทียบจมูกนางเอฟเอวีเชียร์ได้ขนาดเอได้หรือก็เชียร์ได้ขนาดตุบมันยังไงช่องรับยังกี่ใบขนาดเอฟเอดเอเดเดเอតើអញ្ចឹងគេចង់បានអីអញ្ចឹងលោកគ្រូអាចប្រើតាមគោលការណ៍រក្សាមួយម៉ោងបានណាអញ្ចឹងតាមគោលការណ៍រក្សាអីគេបាទរក្សាមួយម៉ោងគោលការណ៍ហ្នឹងគេថាម៉េចគឺមួយម៉ោងអីគេចលកស្មើមួយម៉ោងទប់ឬក៏ផលគុណរវាងកម្លាំងចលកនិងដៃចលកស្មើនឹងផលគុណរវាងកម្លាំងទប់ជាមួយនឹងដៃធ្នោះទប់អញ្ចឹងហ៎តោះថ្ងៃហ្នឹងហេតុអីបានគ្រូមិនលើកផលមេកានិកយកមកសិក្សាវាសាសំណួរខរបស់យើងគេសួរផលមេកានិកបើយើងយកមកមិនឃើញមុនអញ្ចឹងហ៎អញ្ចឹងមានតែយកគោលការណ៍រក្សាមួយម៉ោងមកប្រាអញ្ចឹងយើងបានប៉ុណ្ណឹងអញ្ចឹងយើងចង់បានអីនេះF E មាន F E អត់អាចទាញបានណាតាឥឡូវទាញយើងអស់គ្នាបានអីស្មើ A E ចែកជាស្មើ F E គូបែអញ្ចឹងដៃចង់បាន F E យើងត្រូវរុញអីគេដៃអើទៅសមីការនេះជាផលតសំខាងនេះជាផលអីអញ្ចឹងរុញទៅដោសញ្ញាទៅជាផលបើចែកអញ្ចឹងយើងទាញបាននាំឲ្យ F E ស្មើf e គុណឲ្យ d e ចែកឲ្យអី d d e មែនទេព្រោះយើងគុណរុញមកចែកមែនទេតាអញ្ចឹងដើម្បីរកអី f e យើងត្រូវស្គាល់អីខ្លះ f e ស្គាល់អី d e ស្គាល់ d e អី d e តាតា f e យើងស្គាល់នៅតាមបំរាប់គឺ4000គុណនឹង DR តាមរាប់របស់យើង 0.5 ចែកឲ្យ DR របស់យើងហ្នឹងឃើញបានអញ្ចឹងទូទាត់មកបាទឃើញ1000គិតជាអីគេញូតាំងតាំងនេះកន្លែងហ្នឹងបាទមកដល់ហើយយើងមើលខយើងបន្តគណនាផលមេកានិកនៃក្នុងបាទគណនាហើយមេកានិកនៃខ្នោះឥឡូវផលមេកានិកនៃខ្នោះមិញរូបមន្តរបស់យើងមាន2មែនទេតាមកម្លាំងផងតាមដៃខ្នោះផងឥឡូវយើងរើតាមមួយណាក៏បានដែរសំខាន់តែកម្លាំងយើងស្គាល់អស់នៅកម្លាំងទប់ស្គាល់នៅកម្លាំងចលកស្គាល់នៅអាចរើបានទេដៃចលកស្គាល់អត់ដៃទប់ស្គាល់ទេអញ្ចឹងយើងធ្វើតាមមួយណាក៏បានដែរឥឡូវគ្រូធ្វើតាមពីរនឹងតាឃើញដូចគ្នាអត់ឥឡូវយើងយកផលធៀបរវាង FA ធៀប AS អឺជេនិច FA ហ្មង4 4ចែកឲ្យ FA ទៅឃើញមិញហ្មងអញ្ចឹងឃើញហ្មងផលមួយនេះស្មើ4យើងរើតាម S
L F E ឥឡូវបើគ្រូត្រូវតាមD E L D E វិញតើស្មើដូចគ្នាអត់គ្រូដាក់ដូចឬណាបាទ D E L មែនតាមរាប់របស់យើង2ម៉ែត្រចែកឲ្យ D E R យើង0មែន5អញ្ចឹងឃើញ4ណាអញ្ចឹងផលមេកានិក2ហ្នឹងយើងរើតាមមួយណាក៏បានដែរបាទអរគុណច្រើនចំពោះការតាមដានរាល់វីដេអូហើយ complete ជួយ share ក៏ដូចជា like page វិទ្យាល័យរូបវិទ្យាហើយមានចំណល់អីយើងអាច comment សួរនៅខាងក្រោមហ្នឹងឬក៏ឆាតសួរផ្ទាល់ក៏បានណាបាទសូមអរគុណចំពោះការតាមដានវីដេអូ